ជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃណាមកដឹងពីរបៀបសម្លម្ជូរគ្រឿងខ្ទិះត្រប់គោប្រាប់គ្រឿងក្រៅផ្សំគឺយើងមានបន្លែត្រប់គោហើយនឹងសណ្តែកគួរតិចមកហើយសម្រាប់ជីនឹងវងគឺយើងបង់នៅពេលក្រោយហើយនេះគ្រឿងបុកយើងទិញគេស្រាប់ក៏បានយើងបុកខ្លួនឯងក៏បានទើបមកទៀតសម្លមួយមុខនឹងគឺថាអូយបងប្អូនអើយនិយាយពីថាខ្ទិះហ្មងហើយឆ្ងាញ់ទៀតដំបូងគឺយើងត្រូវដាក់ខ្លាញ់ហើយគឺយើងចាក់គ្រឿងនឹងឯងចូលមកហើយសម្រាប់គ្រឿងនឹងយើងទិញគេតែ500គឺថាអាចស្លបាន2-3ពេលឲ្យតែយើងមានតួទឹកកកខ្លះសេទុកអញ្ចឹងណាទើបពីខ្ញុំបានដាក់គ្រឿងបុកចូលហើយយើងកូរគ្រឿងបុកនឹងហើយខ្ញុំក៏បានបន្ថែមជាមួយប្រហុកសម្រាប់ប្រហុកនឹងគឺតាមចំណង់ចំណូលចិត្តទេយើងចង់ដាក់តិចក៏បានច្រើនក៏បានដាក់ប្រហុកចូលហើយខ្ញុំក៏បានកូរទៅកូរមកជាមួយគ្រឿងនឹងឯងបន្ទាប់មកទៀតខ្ញុំក៏ចាប់ផ្ដើមចាក់ត្រីអណ្ដែងចូលមកម្ហូបមួយមុខហ្នឹងណាគឺថាយើងស្លជាមួយត្រីអណ្ដែងបើបានត្រីអណ្ដែងស្រែទៀតគឺរត់តែឆ្ងាញ់ហើយត្រីអណ្ដែងយើងទិញត្រីអណ្ដែងធំអញ្ចឹងមកយើងញ៉ាំមួយម៉ាត់ទៅគឺថាសិតតែសាច់ណាពីខ្ញុំបានកូរត្រីជាមួយគ្រឿងបុករួចហើយគឺខ្ញុំបានបន្ថែមខ្ទិះដូងបន្តិចដោយសារតែកុំឲ្យវាខ្លោចអញ្ចឹងណាបងប្អូនហើយសម្លមួយមុខនឹងអូយឆ្ងាញ់ណាបងប្អូនអើយនេះសម្រាប់គ្រឿងក្រៅផ្សំហ្នឹងគឺអត់មានអីច្រើនទេមានតែយើងអាចបន្ថែមខ្ទិះដូងដើម្បីឲ្យមានរសជាតិកាន់តែឆ្ងាញ់អញ្ចឹងណាហើយខ្ញុំបានបន្ថែមជាមួយទឹកត្រីនឹងចូលមកហើយគ្រឿងក្រៅផ្សំយើងនឹងគឺមាននៅផ្ទះបាយនឹងឯងបន្ថែមទឹកស៊ីអ៊ីវបន្ថែមទៀតមកហើយបន្ទាប់មកទៀតក៏ខ្ញុំបានបន្ថែមជាមួយអំបិលយើងដាក់មកបន្តិចល្មមណាហើយខ្ញុំបានបន្ថែមជាមួយម្សៅស៊ុបរ៉ូឌីបន្ថែមជាមួយស្ករសបន្តិចហើយបន្ថែមជាមួយប៊ីចេងបន្តិចមកគ្រឿងក្រៅផ្សំយើងគឺមាននៅក្នុងផ្ទះបាយនឹងឯងពីខ្ញុំបានដាក់គ្រឿងចូលហើយយើងចាប់ផ្ដើមកូរទៅកូរមកឲ្យត្រីនឹងឯងសព្វជាមួយគ្រឿងក្រៅដែលយើងបានផ្សំយើងកូរក៏កុំកូរខ្លាំងពេកយើងកូរមកល្មមបានហើយបន្ទាប់មកទៀតខ្ញុំក៏បានដាក់ជាមួយទុំអំពិលយើងអាចតាមចំណង់ចំណូលចិត្តទេអ្នកខ្លះគាត់អាចស្លដាក់ទាំងគ្រាប់ក៏បានយើងស្រង់អញ្ចឹងក៏បានមកយើងស្រង់យកទៅទឹកជាតិជូរអញ្ចឹងណាតែសម្រាប់ខ្ញុំតែងស្លខ្ញុំតែងតែត្រង់អញ្ចឹងឯងដើម្បីយើងអត់ឲ្យគ្រាប់ហើយមួយទៀតយើងងាយស្រួលក្នុងការញ៉ាំបន្ទាប់ពីខ្ញុំបានដាក់ទុំអំពិលចូលរួចហើយបានកូរទៅកូរមកត្រឡប់ទៅត្រឡប់មកនឹងឯងឲ្យត្រីចូលជាតិជាមួយគ្រឿងជាមួយទឹកទុំអំពិលនឹងឯងដើម្បីឲ្យវាបង្កើនរសជាតិកាន់តែឈ្ងុយឆ្ងាញ់បន្ទាប់ពីកូរគ្រឿងហើយយើងក៏ចាប់ដើមដាក់គ្របមកសន្ធោះដើម្បីឲ្យសម្លយើងនឹងពុះបន្ទាប់ពីសម្លយើងបានពុះហើយខ្ញុំក៏ចាប់ផ្ដើមដាក់ខ្ទិះដូងបន្ថែមទៀតអញ្ចឹងណាបងប្អូននេះដោយសារតែខ្ទិះដូងនឹងយើងទិញគេមកតែ2000គឺថាអូយនិយាយពីថាញ៉ាំទៅគឺសុទ្ធតែខ្ទិះឡើងឆ្ងាញ់ហ្មងណាហើយសម្រាប់ខ្ទិះដូងហ្នឹងគឺក៏តាមចំណង់ចំណូលចិត្តដែរបងប្អូនខ្លះក៏ចូលចិត្តដាក់ច្រើនក៏បានដាក់តិចក៏បានតើកាលណាខ្ទិះដូងច្រើនពេកក៏វាអាចធ្វើឲ្យទ្រលាន់ដែរអញ្ចឹងណានិយាយពីសាច់ត្រីវិញបងប្អូនអើយឡងស្វិតឆ្ងាញ់ខ្លាំងមែនទែនតែអាវគ្គនេះខ្ញុំភ្លេចនឹកឃើញតែខ្លួនឯងនៅខ្ទិះដូងនៅច្រើនច្រឡំទៅបន្ថែមទឹកឯណាទៀតដល់ពេលបន្ថែមទឹកទៅគឺធ្វើឲ្យសម្លយើងកាន់តែច្រើនកាន់តែឆ្ងាញ់ពីបន្ថែមទឹកចូលហើយយើងក៏ចាប់ដើមដាក់គ្របឲ្យពុះដល់ពេលសម្លយើងបានពុះហើយល្មមហើយយើងក៏ចាប់ផ្ដើមដាក់បន្លែចូលហើយនេះសម្រាប់បន្លែត្រសក់បន្លែទ្រាប់គឺយើងចិតជាច្រវាមូលអញ្ចឹងមកបងប្អូននេះសម្រាប់សម្លម្ជូរជាច្រវាមូលប៉ុណ្ណឹងមកគឺថាអូយឆ្ងាញ់ខ្លាំងមែនទែនបងប្អូនហើយអាម៉ាចាយជីវិតមានអារម្មណ៍ស្រស់ស្រាយសប្បាយចិត្តអត់ថែមសណ្តែកគូតិចទៀតមកនេះមើលទៅអូទំនងខ្លាំងមែនទែនណាហើយយើងកូរទៅកូរមកជ្រុំទៅចូលមកជាមួយបន្លែជាមួយទឹកតិចមកហើយយើងក៏ចាប់ផ្ដើមដាក់គ្របទៅឃើញថាសម្លយើងបានពុះហើយអូយទំនងខ្លាំងមែនទែនណាបងប្អូនហើយសម្រាប់ជីដែលបងហ្នឹងគឺយើងត្រូវបងជីនាងវងណាជីនាងវងបានត្រូវជាមួយនឹងសម្លហ្នឹងជីនាងវងក៏យើងទុកឲ្យរាងយូរដែរដើម្បីឲ្យជីហ្នឹងឆ្អិនល្អហើយបន្ថែមជាមួយម្ទេស2គ្រាប់ទៀតមកតែដល់ពេលដែលយើងដួសញ៉ាំគឺដាក់ម្ទេសមកឆ្ងាញ់ដៃហ្មងបងប្អូន
នេះបងប្អូនដល់ពេលយើងកូរសាច់មុនចេះហើយយើងកូរសាច់ត្រីថ្នមគឺសាច់ត្រីអត់បែកទេគឺនៅទាំងដុំទាំងមូលអញ្ចឹងដល់ពេលនៅទាំងដុំអញ្ចឹងគឺយើងហូបទៅឆ្ងាញ់មួយម៉ាត់ណាក៏សុទ្ធតែសាច់ត្រីដែរឥឡូវឃើញថាសម្លម្ជូរគ្រឿងខ្ទិះខ្ញុំបានឆ្អិនហើយពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមដួសដាក់ចានញ៉ាំណាសម្រាប់បន្លែទ្រាប់ហ្នឹងគឺលឿនទេឆាប់ឆ្អិនណាហើយនេះយើងដួសដាក់ចានមកបងប្អូនអើយនេះអូយតំណងខ្លាំងមែនតើណាគ្រាន់ឃើញពឿគឺថាអូយមកម្ទេសបងប្អូនអើយនេះម្ទេសឡើង10 20គ្រាប់ណាអូយ